បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូន Toyota Reform មកមកគ្រឿងទីដែរបងប្អូនណាបាទជាមួយនឹងយ៉ាន់សិនសបកថ្មីបាទទឹកថ្នាំស្អាតមកជុំបងប្អូនបាទឡាននេះទិញពីអ៊ំប្រុសម្នាក់បាទតែគាត់ប្រើនៅយើងភ្នំពេញបងប្អូនអើយបាទគាត់ថាឡាននេះគាត់ប្រើ10ឆ្នាំបងប្អូនណាបាទគាត់ប្រើ10ឆ្នាំបាទផ្ទាល់ខ្លួនគាត់តែម្ដងបងប្អូនបាទហើយឡានគាត់គ្របតែຕົកក្នុងផ្ទះក្នុងបរិយទេបងប្អូនគាត់អត់សូវជិះគាត់អត់សូវប្រើទេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនអ៊ំពុំមីងបងបងបាទចង់បាន Toyota Revo ចង់បានឡានម្ចាស់ដើមឡានម្ចាស់អ្នកប្រើផ្ទាល់បងប្អូនបាទយូយូប៉ះមកគ្រឿងបងប្អូនហើយថ្មីមែនបងប្អូនបាទឡានថ្មីមែនឆ្នាំផលិតឆ្នាំ96បាទផ្លាកលេខភ្នំពេញបងប្អូនណាបាទផ្លាកលេខភ្នំពេញ 2P បងប្អូនបាទផ្លាកលេខសិនបងប្អូនណាបាទ0663បងប្អូនផ្លាកលេខសិនណាបងប្អូនណាបាទអញ្ចឹងបងប្អូនជាមួយនឹងឡាននេះឯកសារគ្រប់ឡានមានម្ចាស់ដើមច្បាស់លាស់បងប្អូនណាបាទអញ្ចឹងបងប្អូនម្ចាស់អ្នកប្រើផ្ទាល់ទើបតែទិញបានទេបងប្អូនបាទអាចមកមើលបានបងប្អូនណាបាទទឹកថ្នាំឯស្អាតណាស់បងប្អូនអើយបាទអត់មានឆ្កូតអត់មានស្នាមទេបាទហើយជាមួយនឹងកញ្ចក់ UV បាទការពារកម្ដៅបាទរីរលជាស្រេចបងប្អូនណាអញ្ចឹងសម្រាប់ឱកាសបុណ្យភ្ជុំបាទបងប្អូនដែលស្វែងរកឡានយកទៅជិះបាទស្វែងរកឡានយកទៅប្រើចង់បានឡានតម្លៃធូរធូរបងប្អូនណាបាទប្រភេទឡានសំណុំបងប្អូនបាទមកដល់ថ្មីបងប្អូនអើយបាទអត់ដែរជួបទេបងប្អូនណាបាទToyota Revo ឆ្នាំផលិតឆ្នាំ96បាទប្រភេទផែនឡានប៉ុណ្ណឹងគឺថ្មីមែនតើបងប្អូនណាបាទនិយាយរួមអត់ដែរជួបទេបងប្អូននេះបងប្អូនមកមើលយ៉ាន់ណាយ៉ាន់សិនគាត់អត់ដូរទេបងប្អូនតែគាត់ថាជិះនេះស្រួលបងប្អូនជិះយ៉ាន់នេះស្រួលសបកថ្មីទាំងអស់បងប្អូនណាសបកថ្មីទាំងអស់បងប្អូនបាទ delay 2024បងប្អូនសបកថ្មីបាទឲ្យមកមើលត្រេទឹកថ្នាំបងប្អូនហើយបាទនៅរលើបរលងតែម្ដងណាបងប្អូនណាបាទឲ្យមកមើលស្តុបបងប្អូនណាបាទមកមើលស្តុបស៊ីនណាអត់មានប្រេះអត់មានស្លោកពណ៌ទេបងប្អូនណាបាទអត់មានប្រេះអត់មានស្លោកពណ៌ទេបាទហើយជាមួយនឹងគម្របកង់សកួរបាទជាមួយនឹង logo reform បងប្អូនណាបាទនៅស្អាតទាំងអស់បងប្អូនអញ្ចឹងបងប្អូនអ៊ំពុំមីងបងបងដែរមានចំណាប់អារម្មណ៍បាទជាមួយនឹង Toyota Reform មកគ្រឿងនេះបងប្អូនណាអាចមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ការ៉ាសចរចាតម្លៃជាក់ស្ដែងធានាជូនតម្លៃធូរធានាជូនឡានស្អាតឡានសំណុំប្រភេទឡានធានាលើឡានអត់កាត់តបាទធានាលើឡានដែលមានឯកសារគ្រប់ណាបងប្អូនណាបាទហើយភិនភាកឡានដោយអ៊ំពុំមីងបានឃើញចឹងបងប្អូនណាបាទអែមបងប្អូនទឹកថ្នាំអត់មានឆ្កូតអត់មានស្នាមទេបងប្អូនបាទកូតកញ្ចក់កូតអីនៅស៊ីនមកជុំបងប្អូនណានេះបងប្អូនកូតកញ្ចក់បងប្អូនណាបាទកូតកញ្ចក់នៅស៊ីនមកជុំបងប្អូនណាបាទអត់មានបាត់កន្លែងណាមួយទេបងប្អូនបាទកូតកញ្ចក់នៅស៊ីនមកជុំបាទបាទអញ្ចឹងសម្រាប់បងប្អូនអ៊ំពុំមីងបងបងដែលជាប្រិមិត្តរបស់សុកហេងទាំងចាស់ទាំងថ្មីបាទទូទាំង25ខេត្តក្រុងណាបងប្អូនណាបាទដែលស្វែងរកឡានយកទៅប្រើប្រាស់ចង់បានឡានស្អាតចង់បានឡានសំណុំបងប្អូនបាទទើបតែទិញបានពីអ៊ំប្រុសម្ចាស់អ្នកប្រើផ្ទាល់គាត់ប្រើផ្ទាល់ខ្លួនគាត់10ឆ្នាំហើយបងប្អូនណាបាទគាត់សម្រាប់ជិះថ្ងៃអាទិត្យបាទឬក៏ថ្ងៃសម្រាប់ពីការងារទេបាទដោយសារឥឡូវគាត់ចាស់ហើយគាត់ថាគាត់ជិះលែងកើតគាត់បើកលែងកើតហើយគាត់ក៏សម្រេចចិត្តលក់បាទធំមតចរចាតម្លៃត្រូវកន្លះខែបងប្អូនហើយបាទដោយសារទ្របសំណប់របស់គាត់គាត់ថាគាត់ជិះស្រួលប្រើស្រួលណាមិនដែរចេះខូចមិនដែរចេះមានបញ្ហាទេបងបាទបងប្អូនសម្រាប់ឡាននេះបងប្អូនឥឡូវហ្នឹងគឺបានឡើងទីផ្សារបាទឡើងទីផ្សារហើយបងប្អូនអញ្ចឹងឆ្លាញ់ពេញចិត្តអាចមកមើលបានណាបងប្អូនណាបាទមកមើលដល់ឃ្លាំងមកមើលដល់ការ៉ាសផ្ទាល់ចរចាតម្លៃជាក់ស្ដែងណាបងប្អូនណាហើយកុំភ្លេចបាទជួយแชร์បាទแชร์មួយแชร์មួយបងប្អូនណាបាទแชร์មួយแชร์មួយបាទបាទពុកម៉ែបងប្អូនបាទឥឡូវនឹងមកបង្ហាញគ្រឿងក្នុងបាទកៅអីសំពូកគ្រឿងជ័រសាច់ជាងបងប្អូនហើយស្អាតស្អាតយ៉ាងនេះបងប្អូនបាទស្អាតយកតែមែនតើណាបងប្អូនណាបាទសំពូកស្អាតគ្រឿងជ័រសាច់ជាងស្អាតណាបងប្អូននេះ
បាទឡាននៅសនំសនំអញ្ចឹងបងប្អូនអានគេហៅថាឡានសនំបងប្អូនបាទសាច់អញ្ចឹងស៊ីនបាទអញ្ចឹងកម្មញ័យស៊ីនបាទតាបឡូនេះមានទាំងកម្រាលតាបឡូឲ្យមកស្អាតណាស់បងប្អូនណាបាទកម្រាលតាបឡូព្រលម៉ាស៊ីនត្រជាក់នៅស្អាតបាទមញ៉េនៅជាមួយនឹងមញ៉េស៊ីនបងប្អូនបាទចាក់នៅលើនៅដើរទាំងអស់បាទហើយលេខជាមួយនឹងប្រភេទលេខអូតូណាស់បងប្អូនណាបាទគ្រឿងជាប់គ្រឿងក្នុងនិយាយថាម៉ាអែមបងប្អូនបងប្អូននេះមកមើលពងចកូតបាទគ្រឿងជាប់សាច់តាបឡូមកជុំឡាននេះអត់មានទាស់កន្លែងណាទេបងប្អូនឆ្នាំ96មែនបងប្អូនគេហៅថាទៀបតែឆ្នាំណាបងប្អូនបាទឡាននេះគេហៅថាទៀបតែឆ្នាំតែគុណភាពគឺអត់ទៀបទេបងប្អូនបាទគុណភាពគឺខ្លាំងមែនតើល្អមែនតើបងប្អូនបាទប្រភេទឡានឆ្នាំ96បងប្អូនហើយបាទចាប់បណ្ដោះមកមើលបានណាបងប្អូនណាអាចមកមើលបានឬក៏អាចទេសួរបានតាមរយៈលេខខ្ញុំបាត់ផ្ទាល់បងប្អូនណាបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញខាងក្រោយបងប្អូនបាទទ្វារខាងក្រោយណាជាមួយនឹងដៃកាន់បិទបើកទ្វារបងប្អូនហើយអត់មានសឹកអីមិនតិចបងណាបងប្អូនបាទអត់មានសឹកទេហើយជាមួយនឹងជាប់អញ្ចឹងហ្នឹងបាទសាច់ជាប់អញ្ចឹងនៅក្រើមបងប្អូនណាបាទសាច់ជាប់អញ្ចឹងស៊ីនបងប្អូនណាបាទហើយក្លេកទៅខាងក្នុងស្រោមពូកបងប្អូនបាទឡានឆ្នាំ96បាទពូកនៅថ្មីប៉ុណ្ណឹងបងប្អូនណាបាទនិយាយពូកនៅថ្មីតែម្ដងណាបងប្អូនណាបាទពូកនៅថ្មីតែម្ដងបាទអត់ទាន់មានចាស់ទូកលហុយលហែងទេបងប្អូនណាបាទនៅថ្មីណាស់បងប្អូនស្រោមពូកបាទពូកនេះគឺពូកស៊ីនបងប្អូនណាបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបាទបាទបងប្អូនឥឡូវយើងមកបង្ហាញគូតក្រោយ stop ទេបងប្អូនបាទមើល stop បងប្អូនហើយ stop ថ្មីមែនតើណាបងប្អូនបាទហើយនេះខ្ញុំមកមើលខាងក្រោយបងប្អូនណាបាទមកបង្ហាញទ្វារចំហៀងបាទភ្នាចំហៀងនៃសាច់អញ្ចឹងបងប្អូនណាបាទហើយមកមើលគ្រឿងជាប់សាច់អញ្ចឹងបងប្អូនហើយនេះបងប្អូនបាទមកមើលគ្រឿងជាប់ថ្មីថ្មីអញ្ចឹងហ្នឹងបងប្អូនណាបាទគ្រឿងជាប់ហើយមកមើលបាទបងប្អូននេះបាទឯងបងប្អូនបាទស៊ីនណាបងប្អូនណាបាទស៊ីនដែលមិនទាន់មានប៉ះពាល់បាញ់ថ្នាំធ្វើថ្នាំអីទេបងប្អូនណាបាទបាទស៊ីនណាបងប្អូនណាបាទបាទស៊ីនបងប្អូនបាទកលេចទៅខាងក្នុងក៏ស្អាតទៀតបងប្អូនកៅអីស្រោមពូកគ្រឿងក្នុងឯងនៅមកខ្ចីញ៉ាញ់បងប្អូនណាបាទកៅអីស្រោមពូកនៅមកខ្ចីញ៉ាញ់បងប្អូនបាទហើយបងប្អូនស្រឡាញ់ពេញចិត្តមកមើលបានណាបងប្អូនណាបាទអាចមកមើលបានបងប្អូនតានាតម្លៃធូធូតម្លៃក្រុមទីផ្សារណាបងប្អូនណាបាទតម្លៃធូតម្លៃក្រុមទីផ្សារបងប្អូនបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញប្លុកម៉ាស៊ីនទៀតហើយបងប្អូនណាបាទនេះបងប្អូនសាច់ធ្នឹមស៊ីនបងប្អូនណាបាទធ្នឹមស៊ីនរៀងស្លោកស្លោកចឹងហើយបងប្អូនបាទសាច់ធ្នឹមស៊ីននៅស្លោកស្លោកចឹងបងប្អូនអត់តាន់មានប៉ះបាញ់ថ្នាំទេបងប្អូនណាបាទក្លុកកលៀតសាច់ដែកជើងបោមបងប្អូនហើយនេះសាច់ដែកស៊ីនកាយស៊ីនបងប្អូនណាបាទសាច់ដែកស៊ីនហើយមកមើលម៉ាស៊ីនបាទម៉ាស៊ីនអត់មានសើមអត់មានជ្រាបបងប្អូនបាទម៉ាស៊ីនស្ងួតល្អបងប្អូនណាអត់មានសើមអត់មានជ្រាបចំណុចណាទេបងប្អូនបាទឆេះស្ងាត់ជន់ស្ទុះមែនតើបងប្អូនបាទបាទចឹកខ្ញុំមកសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទជាមួយនឹង Toyota RAV4 ឆ្នាំផលិតឆ្នាំ96ប្រភេទ Mélan បងប្អូនណាឡានមកចាស់ដើមអ្នកប្រាប់ផ្ទាល់បងប្អូនចឹងស្រឡាញ់ពេញចិត្តអាចមកមើលបានចរចាតម្លៃជាក់ស្ដែងណាបងប្អូនបាទនៅ complex បាទសៀមមួយសៀមមួយបងប្អូនណាបាទសៀមមួយសៀមមួយបាទ